អ្នកទាំងនោះក៏ព្យាយាមក្នុងសេចក្តីប្រកបគ្នាបាទសេចក្តីប្រកបតើសេចក្តីប្រកបមានន័យយ៉ាងដូចម្ដេចការពិតខ្ញុំធ្លាប់លើកឡើងមួយសារហើយអំពីសេចក្តីប្រកបជាភាសាដើមគេគេថា koinonia បានន័យថាគឺជាការសហការរួមគ្នាការធ្វើជាមួយគ្នាដោយក្តីស្រឡាញ់ដោយជំនឿការចែករំលែកជាមួយគ្នាដោយក្តីស្រឡាញ់ដែលមកពីផងព្រះដែលនេះគឺជាអត្ថន័យដើមនៃពាក្យថាសេចក្តីប្រកបគ្នានេះឯងអញ្ចឹងសេចក្តីប្រកបនៅពេលដែលយើងថាសេចក្តីប្រកបគ្នានេះឯងនៅពេលដែលយើងឮពាក្យនេះមិនមែនបានន័យថាយើងនៅតែឯងទេត្រូវការសហគមន៍យើងត្រូវការជាមួយគ្នាយើងត្រូវមានសហគមន៍ដែលជាអ្នកជឿដូចគ្នាក្នុងការដែលប្រកបជាមួយគ្នាក្នុងការដែលមានទំនាក់ទំនងជាមួយគ្នាក្នុងការដែលចែករំលែកជាមួយគ្នាក្នុងការដែលលើកទឹកចិត្តគ្នាទៅវិញទៅមកចង់ចាំព្រះអង្គអត់ដែលមានបហាតីចង់ឲ្យយើងទាំងអស់គ្នារស់នៅតែឯងទេព្រះអង្គអត់ដែលមានបហាតីចង់ឲ្យយើងរស់នៅតែឯងទេព្រះអង្គតែចង់ឲ្យយើងទាំងអស់គ្នារស់នៅជាសហគមន៍ព្រះអង្គបង្កើតគ្រួសារបង្កើតមនុស្សប្រុសមនុស្សស្រីដើម្បីអីឲ្យអាដាមនៅជាមួយអេវ៉ាមិនចឹងហ៎ដោយសារអីគាត់នៅតែឯងកំព្រាឯកោដូច្នេះទេនៅពីរនាក់បានជាជំនួយមិនចឹងហ៎អេវ៉ាជាជំនួយដោយសារតែឃើញនៅតែឯងទៅអត់ល្អព្រះអង្គបង្កើតពីរនាក់បរិសុទ្ធស្ត្រីអាហ្នឹងមកក្នុងភាពជាប្តីប្រពន្ធព្រះអង្គឲ្យយើងទាំងអស់គ្នាចូលជាមួយសហគមន៍មិត្តភ័ក្តិរបស់យើងមានមិត្តភ័ក្តិយើងមានគ្រួសារឪពុកម្ដាយបងប្អូនយើងសិតតែជាសហគមន៍បងប្អូនទាំងអស់គ្នាសាកនៅតែឯងមិននៅកើតអត់ទេអ្នកខ្លះថាអូខ្ញុំចូលចិត្តនៅតែឯងអ្នកខ្លះទៀតថាបច្ចុប្បន្ននេះនៅតែឯងល្អយើងនៅក្នុងសហគមន៍ទៅទៀតហេតុអីមានតែទូរស័ព្ទមួយទៅតែឯងមើលបានក៏មិនដែរណាមិនថ្ងៃក៏មិនដែរបងប្អូនទាំងអស់គ្នានេះមិនមែនជាសហគមន៍របស់ព្រះទេសហគមន៍របស់ព្រះអង្គសពប្រតិឲ្យយើងមានតំណែងជាមួយបងប្អូនយើងដែលជាគ្រីស្ទបរិស័ទដូចគ្នាបាទហេតុអីបើយើងអត់នៅជាមួយគ្នាតែយើងអាចចែករំលែកក្តីស្រឡាញ់យ៉ាងម៉េចបានជាមួយនឹងគ្នាដូច្នេះសេចក្តីប្រកបគ្នានេះឯងគឺជាបហាតីរបស់ព្រះដែលមានសម្រាប់ពួកជំនុំរបស់ព្រះអង្គផងដែរហើយដែលយើងឃើញគំរូនៃពួកជំនុំដើមដែលគេមានសេចក្តីប្រកបដូចគ្នាផងដែរសូមចងចាំឬគល់សំខាន់នៃសេចក្តីប្រកបនេះគឺជាសេចក្តីស្រឡាញ់បើសិនជាការប្រកបរបស់យើងគ្មានសេចក្តីស្រឡាញ់ទេនោះការប្រកបទៅជាឥតន័យហើយសូមចងចាំការប្រកបមិនមែនឲ្យតែយើងថាប្រកបយកអាហារមកញ៉ាំហើយចែកផ្លូវគ្នាហើយអាហ្នឹងហៅការប្រកបទេអត្ថន័យក្នុងកាពីមិនមែនអញ្ចឹងទេអត្ថន័យកាពីស៊ីជំរូវជាងអ្វីដែលយើងទាំងអស់គ្នាធ្លាប់ឮដូច្នេះចងចាំបងប្អូនទាំងអស់គ្នាពាក្យថាសេចក្តីប្រកបចងភ្ជាប់ដោយសេចក្តីស្រឡាញ់